Oh,
môi à môi ê bạn môi à bạn mặt à thế à đi khói chơi nhảy múa việt nam lớn các bạn lớn game
ແລະນີ້ຄືມັນແມ່ນຈະເລື່ອງງ່າຍສູ່ເດບາດອັນຈັ່ງຍັງເມື່ອໃຫ້ອ້ອຄົນນະບາດເມື່ອອ້ອຄົນຫາຍຕໍ່ມາຕິດ ត្រីតួអីលក់ត្រីត្រីមានយកមកមែនត្រីទូគេតែល្មមហ្នឹងអត់ត្រីត្រៃណាស់ខ្ញុំយកត្រីតួឯងត្រីដល់មួយយើងណាចង់ខ្នះមួយដល់ដល់ចង់ឲ្យថាអូត្រីឆ្លាតណាអូនអើយតែមិនដឹងថាមានត្រីអីខ្លះបើតាមមកដល់មានត្រីតួធំជាងគេចាប់បាទឬត្រីតួឯងទៅនិយាយវាមិនដែរត្រីតួណាវាធំទេតួឯងគេតួ